Xong cổ đục cả nạ thập đấy, nâng ông bị thi xa chỉ thăm ấy. Vẹ tì buôn cư chỉ vẹ bạch bọt. Vẹ ní cư dân miên ở việc môn bí rút, đầy nâng trâu bạc cốt chứ rứ. Vẹ chương ấy bạch chăm chá nam bỏ đó, chá nam bì bọn đập rầm bầy. Vẹ ní cư miên đi dạ bê sai sập nền tí. Việc môn vẹ tì môi cư làng bình chún xa lơ bạch thiên bọt chùm nôn mà nẹ tại bay nền tí. Hay vẽ tí bi cứ xùm nô đánh đau bì nẹ xùm rọp xùm đua bì nẹ chô ruông nâng bi cả nẹ cam mạc cả. Hay vẽ tí bấy cứ chỉ vẽ xà rọp khlâm xà. Cô bằng nón thì vẽ ní cứ đâm bây xùm răng cho đời chương ai bị chạm chá nám. Đâm bây nì mật tà rụp nì chi lý phì. Đâm nàng oi nẹ đẹp khật khom bằng prái. Nâng tử tù bàn chô chí rư có tử bàn bắt đo kết dụ. Vẽ ní có chia vẽ đo bì xe mùi xùm răm tàng nẹ chá nẹ tàng nẹ chánh. Để bàn chiên mà đo vẽ ní. Vẽ này cứ bằng cao cầm nật, nông cao bằng cốt cầm nật, đâm bây bằng rít cả tệ mà đật phép chỉ nè đặc nòm. Tốt bây nè chân nè tránh, nè thằng phí sẽ tầm miên đầm lấy, để bán châu rùm, nông cao co sàng, oi miên. Bà giả ca, đâm bây oi bốc cơ lực mà nè, ai khai chỉ nè đặc nòm. Đâm bây cầm oi khát bế, xôm oi bái kỳ chuân thằng phí, nâng cả nạ ca mạc ca, triềm. Vẹt thì mùi cứ chỉ vẹt bằng chun xa mà nẹ bay nẹ tì. Khân ông niếm chỉ nẹ đặc nòm. Táo trâu thơ đôi mặt đảnh. Đảm bay oi bốc cơ lực. Miên cô đào về chung ái. Nâng miên xa mà đầy tụ tù khó trời khắp bùa. Xông chế anh bì bay kì chun tì mùi đại chặt tục thà. Nơi khả nè tì mùi hay khả nè tì bì. Bay kì chun tì mùi xông chế anh miên dạ bì ở bay nẹ tì. Ô cun chan. Nếu không có thể là bọn bạn thì dạy thân không niềm nẹ đặng nóm ta nẹ trâu thua đôi mặt đích nằm bây ơi bốc lực miên cô đào về anh ngái hay nâng tí bí cứ thà ơi bốc nẹ đặng nóm thua ơi bốc lực miên xa đây rút tật thua hốt trâu bà không niềm khiêm chí nẹ đặng nóm sạp hay miên bọt bì sao tràn chân nằm chắc vô xa anh tích đại hỏi khiêm kết thà nằm bây ơi bốc lực miên cô đào về anh ngái cứ dừng nếu không sẽ tham ban mối dừng trâu tài miên bằng cát bạ giả cát thua giang mách đầm bấy ao quạt mưa khơi ao cát thả ta cầm hôn rồi bỏ dừng pram chín năm tiết dừng trong ban ấy đập chín năm tiết dừng trong ban ấy hay cổ mưa khơi bờ tây chiết mưa khơi sừng cung bạ giả bón tha việc cầm phong tài miên cầm nan ca lang giang mách tiếng oan ấy cứ chia yết là sa đầm bấy thua ao quạt mưa khơi ngái đầm bấy thua giang ná ao quạt chấp vô các thà ta cho ruộng giả ca cho muối nông sản ban muối đồng bây thưa ơi sản ban nông miên nơi đó là phép tôi tại dương mưa khơi về như ngay nè đặc đoán tôi tại miên chặt khô vì say đừng tôi sản nào vì say về như ngay bản dương ai thưa chỉ nè đặc đoán bản hay chấm nay muối tiết tha thà ta thưa rằng mấy đồng bây ơi bộc lực con miên ca từ tu hoa trâu ở trong kết tha tiếng oan ấy cứ nếu không sản ban muối muối tay tại miên cầm sẽ là thoa tay là miền chấp bắp miền cô nhiều bài miền cô ca chấp bắp luôn đầm bay thưa rằng mấy ai quát vô chấp bắp ông pi chấp bắp tây khnông rồi bỏ sát tháp ban luôn đầm bay thưa chỉ nét đắc nom là đầm bay thưa ai bốc lực quát miền ca từ tu hoa trâu quát cư quát ban mà nè quát miền ca từ tu hoa trâu đời xa từ phía là cách nâng ca từ tu hoa trâu bỏ quát nó cứ quát miền tu nền ti được bao quát cứ dương ban nhẹ chấm bạc luôn thà ta quát tu nền ti quát thưa say kế phía là cách quát đen cầm nát bao quát cứ dương ban cầm nát ai quát đào tâm ná hay quát thưa rằng mấy đầm bay bằng hai lát đập hoa bằng hai sơn đáy tiếng anh ấy cứ chia cô ca đầm bay thưa rằng mấy ai quát miền ca từ thua khó trâu chỉ tu tâu nên đặng nom quát miền là sa lập bạ đầm bay thua rằng ná ôi cầm càng nghe là bà con nắng vô chúc bà ông pi cô vô bài thà ta quân đầm lay là bà con hôn miền ở vây khla trong ba ở vây khla hay tu sơn nam bị say trong ba ở vây khla trong khơi thà ta chín năm pi pon mà phây hàng mẫu đi chín năm pi pon mà phây bay hàng mẫu đi mà cha si game thà ta dương tiêm ở vây khla đầm bay thưa ca bà cụt bị chơi tiếng anh ấy cứ sách tài chia yết tài sa đầm bay ôi quát miền ca từ tu hoa trâu bà con bài kỳ chuẩn tí mới cứ đôi hái xôm chơi từ bài kỳ chuẩn tí pì
Hay tam pất sụp nổ pi nâng nhom cung cho khnhi tới về tây tại mùi sụp nổ đầm bay dương chay đôi sa giả pe tập bay nệt tì. Chương sông chơi nhom pu bay kỳ chân tì pí. Ta nông niêm chỉ nè đặc nóm từ vừa đôi một đấy đầm bay bộc cần lực miên cô đào về chung ái nâng miên sma đây là tu khắc tử để giả pe bay nệt tì sông chơi. Chấm cái này sông Namaskar group cái này kun cha group ong sông group cái này cha krom cái này cam ca sông group. Nè xem rộp xem rộp xong rộp bóng bóng tặng ọc nè bất chìa cao sổ xa chung phụ tạc chất nâng phẹt đầy phiếp nơi quam trô mình rốt châu cháu nè xong tẹt đai dọa bó xa tô. Tẹt tôn tình nâng bà nhà hà ní xong miên pram chùm nội nông niêm dương chỉ nẹ đặc nóm đại dương trâu thư trâu bằng hành trâu bạ đệ bạc bà bật đầm bấy ở bốc cả lực rộp dương còn miên cô đau về anh ngái nâng miên phiếp xa mọt rộng. Tí mùi, cứ cả ta kê chú mùa nâng kê tử dụ rô bọt nẹ đất nòm. Bọn bốn bì cha rà ná, đầy cô vì rốt tờ rô tà mê đáy tê. Mê đáy tư chọ bàn đầy cô. Tua bây chia đầy cô nơi chất, tại bởi nẹ đất nòm, mình miên kê chú mùa lọ ọ. Mình miễn reputation là ồ, nẹ đất nôm để miễn sầm mắt để phép miễn tiếp cửa sọ. Cứ cho ọt bà này. À, nâng chồng nói tìm mùi. Ông bị thi từng mũ bàn chỉ riêng hỏi thà, dương tay tay prật nà, nông niêm dương chỉ crop bụi là ồ, dương rơ đây để trời nử. Mẹ nè bọn bốn, chân bà sân chỉ nẹ đất nôm miễn là nâng, cứ chấm nốt sầm khăn tì mùi. Tì bì, cứ sợ thả bằng, không niêm chỉ nhận được nòm, bằng hai nhỏ bốc cả lực, còn mơ khơi bì potential, bì xa cả đàn nụ bố này ca bùng rít luôn, bì ca rít luôn đó bọc sợ thả bằng đó bọc rộng hồn. Nâng cứ chấm nốt sầm khăn tì bì. Chấm nốt sầm khăn tì bấy, cứ environment bạ ra giá cả. Đàm bấy ở bốc cả lực nâng ấy, còn tốt chất, còn chưa chạy, còn ngọt chất, thả còn nơi tì ni. Cót nâng miên à nà cốt cho mùi nẹ đặc nòm. Mà nụ nâng bố chia chùm phua nẹ đặc nòm tặng lại nà. Đại cót chưa chạy hay nâng. Tục chất thà cót nâng miên à nà cốt cho mùi. Tí bấy cứ financial benefit. Dương áo chỉ prạ khai cót. Dương miên prạ rung quan lực tật chất thà cót. Dương miên prạ chùm nâng phải chăm chăm chạy cho cót. Hói bờ cót là ó. Ở cót miên share option cho mùi nâng. Cầm hôn miên phị hôn cho mùi cầm hôn bờ cót là ó. Cót rít chùm ran cho mùi dương. Mẹ nè bằng bốn. Dương sợ bài chất đó bởi sân thì dương chỉ bọc lực. Xong lược đầy thì mới bởi sân thì dương sợ bài chất. Và ổ cùn. Ní cứ chia chùm nốt. Xong khánh. Tiếng pram. Để phơ ở bọc lực để có miền. Cô đau về anh chàng ấy. Tiếng tọc luôn. Tiếng cồng hôn hói. Cả nà để con mơ khơi nhà nà. Cô bèm nâng cốt nâng miền ca từ tôi khó trâu. Bởi cóp đây cái đây sẽ lành. Xong ổ cùn. Bà. Chia bần tó cư dương chiên đò vẹ xùm nùi chùm lái xùm rạp nẹ xùm rọp xùm rúa. Có đôi chia nẹ chô rùm nâng cà nạ cà mạc cà. Lời nít xùm chiên tư bay kịch chân tì pi mình mở đòn. Ta đôi mà đách đè hai tha bốc cẩn lực đài miên sma đầy tù tù khô trời xùm chừng. Dạ bê bay nè tì. Bốc cẩn lực. Để miễn smart ở đây từ tôi khó trớ, cứ miễn rương bay xâm khăn. Tì mũi cứ chỉ bốc cả lực, để dù bị bốc và hết, thả hết ấy bạn chỉ dương nơi không còn hôn nâng. Anh cứ chụm nó xâm khăn tì mũi. Chỉ mà nút để miễn smart ở đây từ tôi khó trớ. Miễn này thá, kê chua cột màu, rứ cầu kênh chơi cột màu không nông sở thả bản nâng, cứ mà chui đó sai bà nhà hà. Mình mến chỉ nẹ mọc bằng cách bà nhà hà tì. Bọn tay chỉ ạ của xóa bộ cụ lực lạ. Máu chỉ nẹ bằng cách bà nhà hà. Miên cùng nất áo với chữ miên. Bù cái chạ rút. Chờ chí lạ. Vài áp xì ọp. Khơi nẹ là ó. Bầm bắt vay bầm bắt nó mới dùng một mọt. À, nâng cứ tùy, tên nâng bộ cúl, đại quát dù bị bộ bà hết,
ថាហេតុអីបានជាគាត់មានវត្តមាននៅទីនេះជាក់ស្ដែងខ្ញុំជឿថាលោកគូកំអឿនដែលគាត់មានវត្តមាននៅទីនេះក្នុងនាមគាត់ជានាយក LSI គាត់យល់ពីបបហេតុយ៉ាងច្បាស់ថាហេតុអីបានជាគាត់ជាអ្នកដឹកនាំ LSI នឹងគឺចំណុចសំខាន់ទី1ចំណុចសំខាន់ទី2គឺជាបុគ្គលដែលគាត់ដែលមានស្មារតីទទួលខុសត្រូវមានន័យថាគាត់មានភាពស្មោះត្រង់គាត់ស្មោះត្រង់នេះមិនសំដៅទៅលើតែលុយទេគឺស្មោះត្រង់ទាំងព័ត៌មានរឿង confidential របស់ស្ថាប័នរឿងសម្ងាត់របស់ស្ថាប័នគាត់មិនមានសិទ្ធិក្នុងការយកទៅចែកចាយនៅខាងក្រៅទេគាត់មានស្មារតីទទួលខុសត្រូវទៅលើលុយមិនមែនសំដៅទៅលើគាត់លួចលុយទេគឺសំដៅទៅលើវត្តមានរបស់គាត់ជាអ្នកជួយជ្រោមជ្រែងឲ្យស្ថាប័នមាននិរន្តរភាពនេះជាតម្លៃជាគុណតម្លៃដែលប្រធានដែលអ្នកដឹកនាំត្រូវការបុគ្គលិកបែបហ្នឹងពីព្រោះយើងនៅក្នុងស្ថាប័ននៅក្នុងក្រុមហ៊ុនឯកជនយើងមានកាតព្វកិច្ចឡើងប្រាក់បៀវត្សឲ្យបុគ្គលិកជារៀងរាល់ឆ្នាំចែកផលប្រយោជន៍ឲ្យបុគ្គលិកឥឡូវនេះប្រកាសថ្មីថ្មីផ្ដល់ប្រាក់សងត្រឡប់ seniority ទៀតអញ្ចឹងរឿងអស្ចារ្យច្រើនណាស់អាហ្នឹងគឺចំណុចសំខាន់ទី2ចំណុចសំខាន់ទី3បុគ្គលិកដែលមានស្មារតីទទួលខុសត្រូវគឺជាបុគ្គលដែលចូលមកធ្វើជាចំណែកនៃដំណោះស្រាយមិនមែនគឺជាចំណែកនៃបញ្ហាកសាងពលឹងរបស់អ្នកដឹកនាំកសាងថែទាំនៅគុណតម្លៃរបស់ស្ថាប័នដែលញ៉ាំងឲ្យបុគ្គលិកទាំងអស់គឺរួមគ្នាជាចកេះមួយបាច់ដើម្បីនិរន្តរភាពរបស់ស្ថាប័ននិងជោគជ័យរបស់ស្ថាប័ននៅពេលដែលគាត់មានវត្តមាននៅក្នុងក្រុមហ៊ុននឹងសូមអរគុណជំនួសទៅអរគុណច្រើនសូមសួរទៅបេក្ខជនទី1វិញមានន័យថាដូចម្ដេចដែលហៅថាបុគ្គលិកដែលមានគោលដៅវែងឆ្ងាយសូមអញ្ជើញអរគុណច្រើនដូចម្ដេចដែលហៅថាមានគោលបុគ្គលិកដែលមានគោលដៅវែងឆ្ងាយខ្ញុំគិតថានៅពេលដែលអ្នកដឹកនាំឆ្លាតវៃអ្នកដឹកនាំមានផ្នត់គំនិតចែករំលែកនៅបទពិសោធន៍នៅពេលវេលានៅសេចក្តីស្រឡាញ់នៅភាពស្មោះត្រង់ដល់គាត់នោះគឺគាត់ធ្វើឲ្យគាត់ចង់រស់នៅជាមួយដើម្បីរស់នៅឲ្យបានវែងឆ្ងាយជាមួយនឹងក្រុមហ៊ុនបាទបុគ្គលិកដែលមានគោលដៅវែងឆ្ងាយហ្នឹងឯងដែលគាត់នៅពេលដែលគាត់មានការ take care យកចិត្តទុកដាក់ពីថ្នាក់ដឹកនាំហ្នឹងធ្វើឲ្យគាត់មានគោលដៅវែងឆ្ងាយគឺគាត់ចង់កសាងស្នាដៃគាត់ចង់ពង្រីកខ្លួនគាត់នៅពេលដែលយើងថ្នាក់ដឹកនាំបណ្ដោះបញ្ជូនគាត់ឲ្យទៅរៀនបន្តឲ្យទៀតគឺគាត់សប្បាយចិត្តនឹងរៀនបន្ថែមអ្វីដែលថ្មីហើយគាត់មានផ្នត់គំនិតថ្មីថ្មីដើម្បីយកមកជួយកសាងក្រុមហ៊ុនកសាងស្ថាប័នកសាងសង្គមជាតិឲ្យវាបានរីកចម្រើនបាននោះបុគ្គលិកនោះហើយដែលគឺគាត់មានគោលដៅវែងឆ្ងាយគឺដោយគាត់មើលឃើញថាចក្ខុវិស័យនិងទស្សនវិស័យរបស់ក្រុមហ៊ុនគោលនយោបាយរបស់ក្រុមហ៊ុននឹងល្អផ្ដល់ឲ្យមានតម្លាភាពធ្វើឲ្យគាត់នឹងសំខាន់ដូចតែជាអ្នកដឹកនាំដែរដូចជាថៅកែដែរគឺថៃបាត់តែគាត់គឺជាបុគ្គលិកប៉ុន្តែដោយសារតែការយកចិត្តទុកដាក់នឹងហើយដែលធ្វើឲ្យគាត់គិតថាក្រុមហ៊ុននឹងគឺដូចជាក្រុមហ៊ុនរបស់គាត់គាត់ធ្វើការងារនឹងគឺធ្វើការដើម្បីគាត់គឺធ្វើការដើម្បីក្រុមហ៊ុនដើម្បីសង្គមអញ្ចឹងគាត់នៅពេលដែលគាត់មានផ្នត់គំនិតនោះបានគឺគាត់មុននឹងបានអាហ្នឹងគឺដោយសារតែការសិល្បៈក្នុងការអ្នកដឹកនាំហ្នឹងបានធ្វើជំរុញក្នុងការលើកទឹកចិត្តនិងផ្ដល់ឱកាសឲ្យគាត់ដើម្បីឲ្យគាត់មានឱកាសបង្ហាញស្នាដៃដើម្បីឲ្យគាត់បង្ហាញពីសមត្ថភាពរបស់គាត់ដើម្បីឲ្យគាត់មានឱកាសឆ្លងពីមួយវគ្គទៅមួយវគ្គធ្វើឲ្យគាត់មើលឃើញថាជាឱកាសដើម្បីគាត់បង្ហាញស្នាដៃនៅកន្លែងនេះទាំងអស់នេះហើយដែលបញ្ជាក់ថាឲ្យគាត់ចង់ទៅណាឲ្យល្អជាងនឹងទៀតបើនៅកន្លែងនេះវាគ្រប់បែបយ៉ាងដែលគាត់នឹកស្មានមិនដល់ថាអ្វីប្រធានក្រុមហ៊ុនបានគិតគូរឲ្យគាត់អស់ហើយតាំងពីសុខទុក្ខលំបាករបស់គាត់អញ្ចឹងហើយបានគាត់គិតអំពីល្អនៅក្នុងក្រុមហ៊ុនដែលធ្វើឲ្យគាត់មិនអាចដើរឆ្ងាយពីក្រុមហ៊ុនបានអញ្ចឹងគាត់ត្រូវតែគិតវែងឆ្ងាយដើម្បីអនាគតគាត់គិតថាក្រុមហ៊ុនបានជួយដល់សង្គមក្រុមហ៊ុនបានជួយដល់សង្គមគាត់ដូចជាគាត់បានជួយដល់សង្គមដែរអញ្ចឹងគាត់ជួយសង្គមគឺគាត់រួមជួយទាំងអស់គ្នានេះហើយដែលជាគោលដៅបាទអរគុណបាទអរគុណច្រើនសម្រាប់បេក្ខជនទាំងពីរឥឡូវនេះយើងឈានដល់វគ្គសំណួររបស់អ្នកចូលរួមអាចសួរទៅបេក្ខជនទាំងពីរម្នាក់មួយសំណួរបាទសូមអញ្ជើញបាទខ្ញុំសូមសួរទៅខាងលោកគ្រូបេក្ខជន
ទី2បាទតើយើងមានវិធីសាស្ត្របែបណាដើម្បីបណ្ដុះបណ្ដាលបុគ្គលិករបស់យើងនឹងឲ្យคลายទៅជាបុគ្គលិកដែលមានភាពស្មោះត្រង់បើបុគ្គលម្នាក់ម្នាក់ធ្វើការនៅក្នុងស្ថាប័នមួយភាគច្រើនគាត់ច្រើនតែប្រកាន់យកផលប្រយោជន៍ផ្ទាល់ខ្លួនបាទសូមអរគុណដោយសារតែគាត់បានលើកឡើងថាបុគ្គលិកដែលមានគោលដៅវែងឆ្ងាយគាត់ធ្វើនៅក្នុងស្ថាប័នមួយនឹងហើយគាត់ធ្វើនៅក្នុងស្ថាប័នមួយនឹងអត់គិតតាមដែលលោកបណ្ឌិតនិយាយថាគាត់អត់គិតចេញទៅក្រៅស្ថាប័នផ្សេងទេហើយធ្វើម៉េចបានដឹងថាដែលបុគ្គលិកនឹងគិតអនាគតវែងឆ្ងាយធម្មតាបើបុគ្គលិកគិតអនាគតវែងឆ្ងាយតែងទៅសម្លឹងមើលទៅកន្លែងផ្សេងឬក៏បង្កើតអាជីវកម្មខ្លួនឯងហើយបើសិនជានៅក្នុងស្ថាប័ននឹងធ្វើយ៉ាងម៉េចបានលោកបណ្ឌិតថាគាត់គិតគោលដៅវែងឆ្ងាយបានជំរាបសួរហើយលោកគ្រូហេងសុំសួរទៅលោកគ្រូហេងខ្ញុំមកពីខាងកៃតំបាញ់ខ្មែរហើយអត់អាចហ៊ានកាន់ផ្កាមីក្រូព្រោះភ័យដល់កាន់ដល់ពេលហើយខ្ញុំឈ្មោះជឿនរដ្ឋាហើយខ្ញុំចង់សួរថាអីនេះរឿងផ្ទាល់ហ្មងណាព្រោះទាំងខ្ញុំទាំងបុគ្គលិកគឺមានកំហុសហ្នឹងហើយទាំងខ្ញុំទាំងបុគ្គលិកមានកំហុសច្រើនហ្មងអញ្ចឹងសុំសួរទៅលោកគ្រូហេងថាអើយក្នុងនាមជាអ្នកដឹកនាំបើសិនជាបុគ្គលិកធ្វើខុសតើត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យបុគ្គលិកមានស្មារតីទទួលខុសត្រូវបាទអរគុណច្រើនសម្រាប់សម្ដីឥឡូវនេះយើងឈានដល់សូមឲ្យបេក្ខជនទី1ដើម្បីឆ្លើយថាហេតុអីបានបុគ្គលិកធ្វើការតែក្នុងក្រុមហ៊ុនមិនគិតទៅក្រៅថាគាត់ជាមនុស្សដែលមានគោលដៅវែងឆ្ងាយសូមជឿញបាទអរគុណច្រើនដែលគាត់ធ្វើការនៅក្រុមហ៊ុនមួយដែលគាត់មិនចេញទៅក្រៅគាត់មានការគិតវែងឆ្ងាយនោះដោយសារតែគាត់នៅក្នុងក្រុមហ៊ុនមួយនេះដែលជាក្រុមហ៊ុនស្តង់ដាយើងឃើញហើយថាក្រុមហ៊ុនមានច្រើនប្រភេទណាស់ហើយដើម្បីក្រុមហ៊ុនយើងធំក្រុមហ៊ុនយើងមានស្តង់ដាក្រុមហ៊ុនយើងមានច្បាប់ទម្លាប់មានប័ណ្ណបញ្ជាផ្ទៃក្នុងមានវប្បធម៌ធ្វើការនៅកន្លែងនេះអញ្ចឹងគាត់បានបញ្យលច្បាស់ទៅដល់បុគ្គលិកនឹងថាអ្វីដែលជាទួនាទីភារកិច្ចរបស់គាត់ដែលត្រូវធ្វើគាត់ត្រូវបំពេញគឺជាភារកិច្ចរបស់គាត់គឺបានបញ្យលគាត់ច្បាស់ហើយគាត់សប្បាយចិត្តនឹងកិច្ចការងារនឹងដើមហេតុគឺយើងធ្វើយ៉ាងម៉េចអ្នកដឹកនាំដែលឆ្លាតវៃនឹងគឺខំមានសិល្បៈធ្វើឲ្យគាត់នឹងស្រឡាញ់ក្រុមស្ថាប័ននឹងស្រឡាញ់ការងារនឹងខ្ញុំទីឧទាហរណ៍មួយដូចជាអ្នកបើកទ្វារនៅអូតែលមួយដល់ពេលចូលនិវត្តន៍ឲ្យគាត់ឈប់ឲ្យគាត់តាណាគាត់អត់តាណាហេតុផលអីដែលគាត់មិនតាណាដោយសារតែគាត់ថាគាត់មានមោទនភាពបានជួបអ្នកធំមុនគេបានជួបអ្នកមានមុនគេនៅពេលដែលមកសន្តាគារគាត់ដែលល្បីគឺគាត់បានចាប់ដៃគាត់បានហេឡូមុនគេទាំងអស់នេះហើយដែលគាត់បានយល់ច្បាស់ថាគាត់ធ្វើការនៅក្នុងក្រុមហ៊ុនហ្នឹងគឺគាត់មានអនាគតល្អហើយគាត់មានផ្នែកកម្រិតមួយថាគាត់មានមោទនភាពបានជួបអ្នកធំមុនគេអញ្ចឹងដល់ពេលឲ្យចូលនិវត្តន៍ហើយគាត់នៅតែមិនចូលនិវត្តន៍ទៀតដោយសារតែគាត់ស្រឡាញ់ការងារហ្នឹងអញ្ចឹងក្រុមហ៊ុនដែលមានស្តង់ដារក្រុមហ៊ុនដែលមានច្បាប់ហើយអ្នកដឹកនាំដែលមានបទពិសោធន៍ច្រើនឆ្នាំដូចជារូបខ្ញុំនេះគឺតែងតែគិតគូរយ៉ាងល្អិតល្អន់ហើយបានផ្ដល់ការងារឲ្យគាត់ធ្វើមួយមួយហ្នឹងគឺច្បាស់លាស់ល្អធ្វើឲ្យគាត់បានយល់ថាអ្វីដែលគាត់ធ្វើហ្នឹងបានផលផ្ដល់គាត់យ៉ាងម៉េចហើយអ្វីដែលគាត់ធ្វើហ្នឹងបានជួយអីដល់សង្គមខ្លះទាំងអស់នេះគឺជាសិល្បៈហើយគឺជាច្បាប់គឺជាក្រមសីលធម៌របស់ក្រុមហ៊ុនមួយមួយដែលបានធ្វើហើយធ្វើឲ្យគាត់យល់ច្បាស់ហើយគាត់មានការទទួលខុសត្រូវគាត់ស្រឡាញ់ការងារហ្នឹងគាត់ធ្វើមិនគិតពីម៉ោងពេលមិនគិតពីកម្លាំងកាយចិត្តរបស់គាត់ទេគាត់បានចូលរួមដោយសារតែគាត់មានមោទនភាពខ្លះទៀតហ្នឹងគឺគាត់បានយល់ថាក្រុមហ៊ុនហ្នឹងគាត់យកបានធ្វើការងារបានប្រាក់ខែនឹងមកគឺគាត់យកទៅជួយដល់សង្គមជួយដល់មន្ទីរពេទ្យជួយដល់អីទាំងអស់នេះគាត់គិតថាបើគាត់ម្នាក់ឯងទៅជួយមើលទៅឃើញវាមិនឃើញច្រើនទេតែបើគាត់បាននៅក្នុងក្រុមហ៊ុនហ្នឹងគឺក្រុមហ៊ុនហ្នឹងទៅជួយក្រុមហ៊ុនដែលមានស្តង់ដារមានកេរ្តិ៍ឈ្មោះល្អគាត់ក៏មានមោទនភាពដែរថាគាត់នៅក្នុងក្រុមហ៊ុនមួយដែលល្អគាត់ចង់ទៅខ្ចីលុយធនាគារទិញផ្ទះបន្ថែមទិញឡានថ្មីឬក៏ធ្វើអ្វីៗគឺគាត់មានឱកាសគ្រប់គ្រាន់ក្នុងការសម្រេចចិត្តក្នុងការទទួលបាននៅផលប្រយោជន៍ទាំងអស់នេះគឺជាគោលនយោបាយគឺជាគោលការណ៍គ
គឺជាបទបញ្ជាផ្ទៃក្នុងរបស់ក្រុមហ៊ុនដែលមានស្តង់ដារគឺធ្វើឲ្យគាត់មានឱកាសគ្រប់គ្រាន់គឺធ្វើឲ្យគាត់ស្រឡាញ់ស្ថាប័នហ្នឹងធ្វើឲ្យគាត់យល់ពីការងារហ្នឹងគាត់ធ្វើឲ្យគាត់ហ្នឹងឈប់គិតពីការលំបាកពីផលប្រយោជន៍គាត់គិតល្អទាំងអស់គ្នាបាទអរគុណបាទអរគុណច្រើនចំពោះបេក្ខជនទី1ឥឡូវនេះឈានចូលទៅបេក្ខជនទី2តើធ្វើដូចម្តេចតើធ្វើយ៉ាងម៉េចដែលពេលបុគ្គលិកនឹងគាត់ធ្វើខុសតើធ្វើយ៉ាងម៉េចដើម្បីឲ្យគាត់មានស្មារតីទទួលខុសត្រូវឈប់ធ្វើខុសសូមអញ្ជើញអរគុណបងប្អូនរដ្ឋាអរគុណបងរដ្ឋាជាអ្នកសម្របសម្រួលកំភៃបងប្អូនរដ្ឋាក្នុងនាមយើងជាបុគ្គលិកពេលដែលយើងមានកំហុសហើយមិនមែនកំហុសតែម្នាក់ឯងទេកំហុសច្រើនគ្នាទៀតហើយច្រើនដងទៀតណាកំហុសហ្នឹងកំភៃបងប្អូនគង់តែគេដេញចោលមុននឹងសួរតើតើអ្នកដឹកនាំធ្វើម៉េចខ្ញុំចង់និយាយពីបុគ្គលិកតិចយើងកើតមកមួយជាតិហ្នឹងយើងចង់ឲ្យគេទៅសើតើយើងជាមនុស្សយ៉ាងម៉េចជាមនុស្សគំរូឬក៏ជាមនុស្សគំរូឲ្យវាមានស្មារតីនេះវារឹងមាំអ្នកខ្លះមកយឺតជាប្រចាំហើយយឺតច្រើនទេ10នាទី5 10នាទីហេតុអីបានយើងប្រងើយកន្តើយនឹងទម្លាប់ដ៏អាក្រក់នេះធ្វើឲ្យពេលវេលា5នាទី10នាទីធ្វើប្រែคลายជីវិតរបស់យើងคลายជាបុគ្គលិកអត់គ្រប់ពេលវេលាខ្មែរយើងមានតម្លៃណាកុំឲ្យអាចរឹកដែលចាប់ចរឹកនៅថោកនឹងគេដៀលដល់ខ្មែរល្អខ្ញុំមិននិយាយទេបារមីអង្គរសន្ធិទ្ធហើយបើមិនជឿទៅសួរគាត់ទៅលួចលុយគេ100ដុល្លារលុយ100ដុល្លារมันអាចធ្វើឲ្យយើងខ្លាចជាអ្នកមានទេប៉ុន្តែលុយ100ដុល្លារអាចធ្វើឲ្យយើងខ្លាចជាមនុស្សថោកបានកុំថោកដោយសារលុយ100ដុល្លារកុំលួចគេប្រហែលអ្នកចេញពីបន្ទប់នេះទៅវិញសម្រាប់ចិត្តលួចបន្តសំលើកដៃអ្នកធ្លាប់លួចខ្មែរយើងមានន័យខ្ញុំទៅសើលោករដ្ឋាដែលធ្វើកម្មវិធីហ្នឹងมันងាយមានទេធ្វើរឿងខុសគេអញ្ចឹងអានឹងគឺចំណុចសំខាន់ខ្ញុំនិយាយពីអ្នកដឹកនាំហេតុអីបានជាបុគ្គលិកគ្មានការទទួលខុសត្រូវក្រុមហ៊ុនយើងនឹងមានច្បាប់ទម្លាប់អត់ហើយបើធ្វើការគ្មានច្បាប់ទម្លាប់បុគ្គលិកមកមិនទៀងម៉ោងហេតុអីបានយើងថាបុគ្គលិកអត់គ្រប់ពេលវេលាមានម៉ោងណាជាគោលអត់មាន policy អត់មាន JD ឲ្យបុគ្គលិកអត់ហើយបើអត់មាន JD អត់មានផែនការច្បាស់លាស់បុគ្គលិកធ្វើការបានប្រមាណក៏មិនអាចវាយតម្លៃតែគាត់ខុសឬក៏គាត់ជោគជ័យដែរគាត់ត្រូវដែរព្រោះបើវាយតម្លៃតែគាត់ខុសបាយលើអីត្រូវអត់បងប្អូននេះម៉ោងខ្លីទេចង់ដឹងច្បាស់ទៅ LSI logo នេះសុំទោសមិនមែនធ្វើ promotion ទេប៉ុន្តែខ្ញុំបង្កើតសាលានេះរួមសហការជាមួយលោកគ្រូកឹមអឿនខ្ញុំរំភើបណាស់នៅពេលដែលខ្ញុំរកបានដៃគូដោយលោកគ្រូកឹមអឿនខ្ញុំញ៉ែគាត់2ឆ្នាំហើយខ្ញុំពិតជាផ្ដល់ភាពសំខាន់ជូនគាត់ខ្ញុំពិតជាទុកចិត្តដោយលោកបណ្ឌិតអិនជានីផ្ដល់ទុកចិត្តគាត់ 100% គាត់មានការទទួលខុសត្រូវអរគុណបាទឈានដល់សំណួររបស់គណៈកម្មការវិញតម្លៃម្នាក់មួយសំណួរសូមអញ្ជើញបាទជំរាបសួរថ្ងៃនេះខ្ញុំមានកិត្តិយសសួរសៀវសំណួរលោកគ្រូធ្លាប់រៀនតែញ៉ាំ leadership challenge Kushner Partner ដែរ Kushner ហើយនឹង Partner ពីពួកអីចេះកាលពីឆ្នាំទៅខ្ញុំឃើញមានបដាហ្នឹងមានឬក៏បេក្ខជនដែលឡើងមកគាត់មានធ្វើយងទៅ Partner នឹង Kushner អញ្ចឹងដោយសារនៅក្នុង2ថ្ងៃមកហើយហ្នឹងក៏អត់ឮអ្នកណានិយាយពីរឿងដែរពីព្រោះរឿងសំខាន់មួយនៅក្នុង leadership ជាពិសេសពាក់ព័ន្ធនឹងគោលដៅវែងឆ្ងាយហើយនឹងស្មារតីទួលខុសត្រូវហ្នឹងនៅក្នុងសភៅ leadership challenge ហ្នឹងគាត់និយាយរឿងច្រើនពីព្រោះអីកម្រាស់ណាស់នោះប៉ុន្តែចំណុចមួយដែលសំខាន់ដែលខ្ញុំអត់ឮនិយាយ sharing the vision បានក្តីថាផ្លាស់ប្ដូរចក្ខុវិស័យណាហើយ common interest ពីព្រោះអីកណាបើសិនជាមនុស្សមានអាហ្នឹងជាបុគ្គលិកនៅក្នុងកន្លែងមួយហ្នឹងគឺថាគាត់ខំប្រឹងប្រែងហ្មងគឺថាគាត់ដៅទៅទិសដៅចុងផុតហ្នឹងទោះបីមានបញ្ហានៅក្នុងការធ្វើ
ើដំណើរការគ្រប់គ្រងអីទាំងអស់ហ្នឹងគឺថាគាត់អត់រត់ចោលដោយសារគាត់យល់ពីរឿង vision ច្បាស់ពី sharing vision ពីចក្ខុវិស័យបាទដូច្នេះអាកន្លែងហ្នឹងបកប្រែបានអត់បកស្រាយបានទេបាទបាទពីព្រោះអីអាហ្នឹងជារឿងសំខាន់ដូច្នេះអ្នកដឹកនាំដោយ Walt Disney អញ្ចឹង Walt Disney គាត់ទៅដល់អញ្ចឹងបានថានៅក្នុង leadership គេថាកិច្ចការធ្វើពីរដងទី1គេហៅ imaginary eyes mind's eye គាត់ឃើញអាហ្នឹងម្ដងហើយខ្ញុំអត់មានពេលបញ្យលពីជួនជាឧទាហរណ៍ Walt Disney ប៉ុន្តែដល់ហើយគាត់ត្រឡប់មកវិញគាត់ធ្វើម្ដងទៀតដូច្នេះបើសិនជាបុគ្គលិកហ្នឹង share vision ហ្នឹងគាត់នឹងទៅជាមួយយើងតាំងពិបាកតាំងល្អបាទសូមបកស្រាយសូមអរគុណស្រាប់ទំនួលបានអូខេសូមមួយទៀតនៅកម្មការសូមមួយទៀតបើនៅខាងនេះមួយអេនៅក្នុងរឿងខ្មែរយើងរឿងចៅចាក់ស្មុកខ្ញុំបារម្ភបន្តិចថាក្នុងនាមជាអ្នកដឹកនាំធ្វើដោយម្ដេចដើម្បីបុគ្គលិកមានគោលដៅវែងឆ្ងាយលោកធ្វើយ៉ាងម៉េចកុំឲ្យបុគ្គលិកនឹងគាត់យល់ច្រឡំដោយរឿងចៅចាក់ស្មុកតែប៉ុណ្្នឹងឯងបាទអរគុណអូខេអរគុណច្រើនសូមសំណួរទៅអ្នកបេក្ខជនទី2មុនហើយបន្តមកចាំទៅបេក្ខជនទី1សូមអញ្ជើញលោកឃឹមសុខេងសូមអញ្ជើញបាទជាបឋមសូមអរគុណលោកគ្រូបណ្ឌិតបានសួរសំណួរនេះគឺពិសេសណាស់ពិសេសមែនតើតាមពិតទៅលោកគ្រូបានសួរថាប្រភពយ៉ាងម៉េចខ្ញុំមិនបានស្រាវជ្រាវដល់ទេគ្រាន់តែថាខ្ញុំបានអនុវត្តរឿងជាក់ស្ដែង2ទី1ខ្ញុំមិនរត់ចោលប្រពន្ធមិនរត់ចោលខ្ញុំគឺដោយសារយើង share common vision why we are together ហេតុអីបានខ្ញុំប្តីប្រពន្ធនឹងរស់នៅជាមួយគ្នានេះជាបទពិសោធន៍បើរៀបការដើម្បីតែការរួមភេទខ្ញុំកណាសុំខមាទោសព្រះអង្គខ្ញុំអត់រៀបការទេប៉ុន្តែជាការពិតចំណងអាពាហ៍ពិពាហ៍គឺបន្សល់ទុកនៅកូនណាអញ្ចឹងបបហេតុខ្ញុំមានបបហេតុ3យ៉ាងដែលខ្ញុំរស់នៅជាមួយគ្នាយកប្រពន្ធហ្នឹងគាត់យកខ្ញុំទី1គឺជាការលើកផ្ដល់កិត្តិយសតម្លៃឲ្យគ្រួសារទាំងសងខាងទី2រួមរស់ក្នុងបបហេតុដើម្បីបង្កើតជាគ្រួសារខ្មែរគំរូមួយពួកខ្ញុំឃើញថាមានរឿងច្រើនណាស់យើងមិនបាច់បកស្រាយបងប្អូនឮជុំវិញតិចយើងឯងទី3ប្រពន្ធខ្ញុំហើយនឹងខ្ញុំមើលឃើញដូចគ្នាថាក្នុងជីវិតនេះក្នុងជាតិនេះយើងរស់នៅមិនមែនដើម្បីតែគ្រួសារយើងដើម្បីតែកូនយើងទេគឺយើងរស់នៅជាឧបករណ៍ជាប្រយោជន៍ក្នុងការសាងសេចក្តីសុខឲ្យខ្លួនឯងនិងអ្នកដទៃអញ្ចឹងកន្លងមកប្រពន្ធខ្ញុំទោះបីជាអត់លុយពិបាកពេលវេលាមិននេះយ៉ាងណាគាត់អត់រត់ចោលខ្ញុំទេហើយលទ្ធផល13ឆ្នាំចុងក្រោយនេះឥឡូវនេះខ្ញុំបានប្រមូលនៅលទ្ធផលទាំងឡាយគឺជូនគាត់ជាទីគាប់ចិត្តហ្នឹងគឺចំណុចទី1គឺ share common vision ហើយទី2ខ្ញុំក៏បានស្រាវជ្រាវខ្ញុំក៏បានឆ្លងកាត់នៅបទពិសោធន៍ទីបំផុតនៅ LSI ជាក្រុមហ៊ុនទី3ដែលខ្ញុំបានសហការដែលខ្ញុំបានបង្កើតខ្ញុំគាត់តែដូរពាក្យបន្តិចជា vision គឺយើងមើលឃើញថាបបហេតុនៃការកើតមាន LSI គឺប្រៀបដូចដែលខ្ញុំចេញពីគំនិតមួយថាគ្មានទេភាពងងឹតគឺមានតែពន្លឺនៅពេលដែលមានវត្តមាននៃពន្លឺគឺភាពងងឹតគឺវានឹងរលាយទៅបាត់អញ្ចឹង LSI គឺជាពន្លឺនៃការបង្កើតនៅបញ្ញាលោកគូកំអឿនគាត់ share common vision រស់ជួយមនុស្សឲ្យរស់ពីលើចិត្តមនុស្សច្រើនណាស់រស់ក្រោមចិត្តទី2គឺជួយមនុស្សឲ្យរស់នៅពីលើលុយមនុស្សច្រើនណាស់បងប្អូនហែកហួរគ្នាដោយសារលុយហេតុអីបានតម្លៃជាមនុស្សយើងត្រូវហែកហួរគ្នាដោយសារលុយនោះគឺយើងរស់ក្រោមលុយអញ្ចឹង common vision ពីនេះគឺយើងបានបូកគ្នាហើយយើងរួមគ្នានៅ LSI អញ្ចឹងសូមអរគុណលោកគ្រូបានផ្ដល់ជាសំណួរសំជូនប៉ុណ្ណឹងបាទទៅសំណួរសម្រាប់បេក្ខជនទី1ធ្វើម៉េចដើម្បីឲ្យអ្នកដឹកនាំបញ្យលបុគ្គលិកកុំឲ្យច្រឡំដោយចៅចាក់ស្មុកសូមអញ្ជើញបាទអរគុណច្រើនខ្ញុំនៅតែប្រកាន់ជំហរថា
ភាពជាអ្នកដឹកនាំឆ្លាតវៃចំណេះមកឡូមិនស្មើនឹងបញ្ញាមកខំណាចៅចាក់ស្មុកគាត់គិតចាក់ស្មុកចោះឡើងចោះឡើងធ្លាក់ពលឺឡើងថ្នោតងាប់ដោយសារតែគាត់អត់ទាន់មានចំណេះដឹងណាអញ្ចឹងក្នុងនាមយើងជាអ្នកដឹកនាំយើងត្រូវតែបង្ហាញទិសឲ្យច្បាស់ដល់គាត់ដើម្បីឲ្យគាត់ដឹងថាយើងទៅណាក្នុងនាមជាអ្នកដឹកនាំឆ្លាតវៃត្រូវតែផ្ដល់អត្ថប្រយោជន៍ឲ្យមានតម្លាភាពដល់គាត់ដើម្បីឲ្យគាត់គិតថានេះគឺជាសមត្ថភាពរបស់គាត់ដែលត្រូវទទួលបានប៉ុណ្ណឹងយើងបញ្ជាក់ឲ្យច្បាស់ភារកិច្ចនៃការទទួលខុសត្រូវរបស់គាត់ឲ្យគាត់មានដែនកំណត់មួយដែលគាត់ធ្វើហើយឲ្យគាត់បង្ហាញពីអ្វីដែលគំនិតច្នៃប្រឌិតថ្មីរបស់គាត់យកមកដាក់នៅក្រុមហ៊ុនយើងធ្វើឲ្យក្រុមហ៊ុនយើងរីកចម្រើនយើងជាអ្នកដឹកនាំឆ្លាតវៃគឺយើងត្រូវតែទទួលយកអ្វីដែលល្អកែប្រែផ្លាស់ប្ដូរឲ្យក្រុមហ៊ុនជោគជ័យហើយខ្ញុំជឿថានៅពេលដែលយើងផ្ដល់អត្ថប្រយោជន៍ដល់គាត់នៅពេលដែលយើងផ្ដល់ទួលនីតិដល់គាត់នៅពេលដែលយើងផ្ដល់ឱកាសដល់គាត់នៅពេលដែលយើងឲ្យតម្លៃគាត់នៅពេលដែលយើងគោរពគាត់នៅពេលដែលយើងស្រឡាញ់គាត់មានហេតុផលអីដែលគាត់នៅតែគិតដូចចៅចាក់ស្មុកទៀតគាត់គិតដូចចៅចាក់ស្មុកដោយសារតែគាត់មិនទាន់ច្បាស់ថាតើគាត់ទៅនឹងគេឲ្យគាត់បានដូចអ្វីដែលគាត់សមត្ថភាពគាត់បញ្ចេញនឹងដែរឬក៏អត់ជួនកាលគាត់អាចមានសក្តានុពលធ្វើឲ្យផលិតលុយបានមួយខែចំណេញដល់5000ហើយដល់យើងទៅឲ្យគាត់ទៅ500ធ្វើម៉េចគាត់នឹងសម្រេចចិត្តទៅគាត់នៅតែវល់គាត់ហែបានទេអត់ទៅណាអញ្ចឹងបើយើងឃ្លាឲ្យច្បាស់មានគោលនយោបាយមានច្បាប់មានទម្លាប់ហើយយើងអ្នកដឹកនាំឆ្លាតវៃយើងចេះមើលឲ្យលើកទឹកចិត្តគាត់ឲ្យតម្លៃគាត់និងគោរពស្រឡាញ់គាត់ខ្ញុំជឿថាអ្វីដែលគាត់បានធ្វើប្រពុតបាននិយាយហើយថាបុគ្គលដែលសាបព្រោះពូជណាគឺបានពូជហ្នឹងអញ្ចឹងគាត់នៅតែដូចចៅចាក់ស្មុកដរាបណាទោះតែគាត់កែប្រែបានគាត់អាចបានអញ្ចឹងខ្ញុំគិតថាបើខ្ញុំក្នុងនាមខ្ញុំជាអ្នកដឹកនាំឆ្លាតវៃខ្ញុំត្រូវតែយកទេពទេវតា3ក្រុមយកមកព្យាបាលគាត់ក្រុមទី1គឺខ្លួនគាត់ហ្នឹងថាតើគាត់ចង់ដើរចេញពីចៅចាក់ស្មុកដែរអត់ណាពេលទេវតាក្រុមទី2ហ្នឹងគឺថាគាត់ត្រូវតែធ្វើសកម្មភាពបង្ហាញលទ្ធផលបង្ហាញស្នាដៃដើម្បីអនាគតរុងរឿងរបស់ខ្លួនគាត់និងក្រុមគ្រួសារនិងស្ថាប័ននិងសង្គមជាតិរបស់គាត់ទេវតាក្រុមទី3នោះគឺគាត់ត្រូវតែអាសាចូលរួមទៅសិក្សារៀនបន្ថែមទៀតពីអ្នកចេះដឹងអ្នកប្រាជ្ញដើម្បីឲ្យគាត់បានចំណេះដឹងបន្ថែមទៀតប្រើវត្ថុទិព្វរបស់ម្ដាយគាត់ឲ្យអស់សក្តានុពលខ្ញុំជឿថាគាត់នឹងល្អបាទអរគុណបាទអរគុណច្រើនសម្រាប់បេក្ខជនទាំងពីរឥឡូវនេះយើងឈានដល់វគ្គសរុបខ្លឹមសារសូមអញ្ជើញបេក្ខជនគាំទ្រឡើងសរុបខ្លឹមសារដោះស្រាយបញ្ហាតាក់ទងនឹងក្នុងនាមជាអ្នកដឹកនាំតើត្រូវធ្វើដូចម្តេចដើម្បីបុគ្គលិកមានគោលដៅវែងឆ្ងាយនិងស្មារតីទទួលខុសត្រូវរយៈពេល3នាទីសូមអញ្ជើញបេក្ខជនទី2មុនសូមអញ្ជើញបាទសូមអរគុណសាររបស់ខ្ញុំចុងក្រោយនេះគឺខ្ញុំចង់បង្ហាញបន្តិចថាក្នុងនាមជាអ្នកដឹកនាំយើងជួយឲ្យបុគ្គលិកគាត់មានគោលដៅវែងឆ្ងាយនិងមានស្មារតីទទួលខុសត្រូវខ្ញុំជឿជាក់ថារឿងសំខាន់មួយដែលយើងអាចឆក់បេះដូងបុគ្គលិកបានគឺអ្នកដឹកនាំគាត់មើលឃើញនៅអ្វីដែលអ្នកដើរតាមគាត់មើលអត់ឃើញហើយបើអ្នកដឹកនាំមិនទាន់ដល់កម្រិតហ្នឹងទេខ្ញុំគិតថាប្រហែលជានៅខ្វះពន្ទុហើយអ្នកដឹកនាំជួយឲ្យបុគ្គលិក see the way they see អាហ្នឹងដែលលោកគ្រូគាត់បានលើកឡើងមិញ see អ្នកដឹកនាំភាគច្រើនគាត់មាន idea ហីគាត់មាន vision ហីគាត់ see the way he or she see the world ប៉ុន្តែធីមរបស់គាត់ subordinate របស់គាត់ដែលគាត់មកនៅជាមួយគាត់ហ្នឹងមានតន់មើលឃើញដូចអ្វីដែលគាត់ឃើញណាអញ្ចឹងកាលណាដែលគាត់ build relationship បង្កើតចំណងតាក់ទងបង្កើតភាពស្និទ្ធស្នាលបង្កើតកម្មវិធីចែករំលែកឲ្យគាត់ see the way the leader see ពេលហ្នឹងគឺយើងចាប់ផ្ដើមកសាងនៅជំនឿនៅភាពជឿជាក់មនុស្សនឹងបូជាចំពោះអ្នកដឹកនាំទាំងឡាយណាដែលគេគោរពហើយគេជឿជាក់ហើយជាពិសេសក្នុងសម័យថ្មីនេះនៅពេលដែលគេមើលឃើញថាគេនឹងមានអនាគតជាមួយអ្នកដឹកនាំនឹងខ្ញុំជឿថាអត់ទៅណា
Còn nãy xùm nua xua ta dương chỉ nẹ đất nó mà nẹ vinh. Ta dương thứ ba là nâng nâng. Ní cứ chia xùm nua để trong tròn xua tới ông bị thi thằng mùl. Còi chúng dương chạy nghe kịch. Tí bì. Nông niêm dương chỉ nẹ đất nó chui ở bốc cả lực dương miên cô đau vên chăng ai. Miên tùm nua khó trời. Nông niêm chỉ bốt xa xa nức rất là xùl. Ôi quát át nà vọt. Bất thò. Hãy bởi quát mà sao miên ni say thế. Bởi xóm quát một tích. Ôi quát sẽ đập thò. Nông niêm chỉ bốt xa xa nức. Bởi miên xa ở đây tựa khó trời hơi. Bạp choan lỡ bạp chỉ lỡ bạp. Chắc nhầm kết thác ca lực tất chất. Ôi bốc cả lực bằng tích mà đong cứ quát xa cúp nâng bạc ra giá ca. Đại kỳ rít chấm ra đời ca bộ bật nơi sẽ cái đây là ổ. Được xong lực bị kháng đá ông bị ngay thá. Cô ca bấy cứ sốc ở phiếp là ổ tăng phơi cài nâng phơi chất. Bụng rưng xa mặt ở phiếp chiếp ở chấm. Hai miên cun ở thổ. Mà nước để miên sẽ cái đây sẽ lanh chấm phố kết ở dù nâng miên cun ở thổ. Cót bỏ cót chiếm mạnh ách. Mình tự tuôn khó trời bàn đề. Chỉ trong cái xong bởi kênh bộ đọc cả nà con chá. Xong chung bộ đọc cả nà ca xong chung bộ đọc ông bị thi đường mút. Xong bởi bàn chục cháy xảy xua xảy tầng ọc nè xong ọc quân. Bà, ọc quân chân đấy xong chuyên tư bài kỳ chân tí mũi. Xong làng xa rộp lầm xa. Nông niêm chân đại đặc nóm ta trâu thua đôi mình đánh. Đảm bài bọc cả lực miền cô đại viên chân ngay. Nâng miền xa mà đầy đồ tù khó trâu. Dạ bế bây nè tì xong chuyên. Bà, ọc quân chưa chạy lơ xâm mắt đập hiếp rồi bọc chấm nâng chưa chạy lơ nẹ đắc nóm thằng lai quát môn nâng khai khuôn chỉ nẹ đắc nóm quát tay để chlong cắt bắt bị sao chlong cắt xả la chlong cắt rương chan này được chưa này nẹ đắc nóm tay để miên xả lập bạ thưa rằng mấy đầm bay ói quát ruộng ruộng nâu chỉ mua yêu bán cứ kết bị phao bị giỏi đó quát ở miên tầm la hiếp. Đôi chạy khiêm bàn thì dây bị khẳng ngay tha cô style đặc nôm rồi bọc khiêm để tam nẹ prai bị đám nó tha nẹ đặc nôm cứ dương anh vô tam ẩm rê chất phân lê khlánh xâm đầy rìa xây xâm đầy rìa xô thông ngô bà ấn xô bân xúa khô tuần xái nâng xâm bài xâm hỏi. À vậy tớ đại hào tha ẩm rê chất cứ dương trâu tài thua ở vây ở miên tầm la phiếp ở đọc sài ở vây ở chân nè thằng ọc ní ở miên ca ca nghe đại tùa khó tráo cứ tha dương cử rúc sức khí tù vinh tùm áo ở xâm hào phiếp ní. À vậy tớ đại hào tha phân lê khlánh cứ dương trâu tài miên chạc khô vì xây tù xâm nạo vì xây về anh chân ngái miên cun tầm lai miên chấp bạp chấp bạ lo đầm bây ở quất đa tám. À vậy tớ đại hào tha xâm đai như thế xây xa lập bạc nạn đặc nôm tớ tài xâm đai rất riêp trăm khu luôn ở ban lõ đầm bây thưa ở miên tầm lấy thưa ơi mình men trăm tài riêp trăm khu luôn ra đại ban lõ thế miên vì nây lõ chia cùng ru lõ hay thưa chỉ nạn đặc nôm tớ tài miên quân là thò phòng này. À vậy tớ đại hào tha xâm đầy thì xây xâm đầy số ấy số quật tay thì chụp à kèng ban à kèng chụp tức tay ban tức tay chân nẹ đặc nôm trâu thì riêp chom phèn ca giống mấy đặc cô đau giống mấy thưa ở ban lật tập hòa ở miền xa đáy đầm bây ở bốc lực tầng ngon mưa khơi thà. À vây đại quật thưa cứ miền phèn ca cho ba loa quật bàn thưa từ đó cô đau để sở tháp ban trong bán xâm đầy số thương ngô và ấn bóng bóng tầng ngon kia miền đai đền à lưu số và ấn thương ngô đấy chân nẹ đặc nôm trâu thì to su ớt một phương giang na ơi ca chuốc ca lục ba pana cái đó trâu tè miên ca to su đôi chiếc tây salmon được trong bàn gì vậy chẳng cứ đầm nọ ca trong khay nó sao đã đập để ti có dương đâu tại to su đây đầm bấy ơi trâm hôn dương miên ca đi chầm bàn ơi bốc lực dương miên ca đi chầm bàn đầm bấy ơi quất chưa tục trận là dương nó sầm đây là số thương ô bán sập bắn xuống dương trâu tại miền sập bắn tha chong ao bọc lực như ngày khao tới miền tầm quân tầm lai giang mấy miền sập may khơi trong ban ở vậy sập bắn xuống khu tuần sai đọt sai bảy ha giang mấy ao đọt sai ở miền chút thì thoa miền tầm la phiếp ở miền bạc phú cứ là bom phun trong ban hay trong khao cứ sập bay sập máu cứ ao nẹt để nơi chung vinh luôn rằng ao cứ quật miền ở cả bằng tranh xâm hại đặc biệt hay quật xâm ở kia rôm kia kết rôm kia thưa rôm kia xâm lại chết rôm kia tự tu khó trâu dương nừng rôm kia co sang và tiệt campuchia môi ở rung rương ban được ở kia bà ở quân trang sẽ đẹp ở khu tầng phí sông chơi chơi màu cả đá hay chập đầy kia hay nừng ở kia hay sông cái nạ cam cá chui sầm lợp núa là bay bầu sầm lợp bên tú
Hãy xôm lược đầy lãng ở bó xa tố về tất cả bộ quốc cầm đất phụng lý cơ tế mật đất ở Campuchia. Đầm bấy tốc biên bộ quân tố xôm trên lục trùm tiếu chôn màu phổ điếm hay xôm bài kỳ chôn thật bí nét chùa ôm lục trùm tiếu hay xôm chùm nạp bà đóm khlây chùm bộ cầm mì thi được bỏ dường xôm trên lục trùm tiếu dạp biên bây nê tì. Som klap thai bang kum prathera nutera chiti krup sakara lo chim tiêu adam lo lo srei de mien vat mien ne knong ang pithi chiti krup rop an cha rompheup prakat chi rompheup hai ko chong krao ni keu chi ko muoy da sruik sral bomphot chamnat dal khnyom chong ban am bae mynh nang da sa rot chom veng ko pontae adam cảm cảm cá lục ban xuống mùi lực chậm mật nóng cứ dương ban này dương pi leadership leadership hầu hai mà hầu phần tai dương mình ban chấp rắm từ lứa leadership for change phía trên nhẹ đặc nuông đầm bay cài lùm o làng vĩnh đầm bay cao plap đồ nó cứ chỉ chậm mật mùi đó sầm khăn có phần tai sầm nuôi bài đóng có trợ ban lục គ្រូគាត់បានបកស្រាយដូច្នេះខ្ញុំសូមនៅក្នុងនាមនាងខ្ញុំផ្ទាល់ក៏ដូចជាក្នុងនាមគ្រូបង្រៀនក្នុងនាមក្រសួងអប់រំយុវជននិងកីឡាខ្ញុំសូមគាំទ្រកម្មវិធីនេះហើយសង្ឃឹមថាកម្មវិធីនេះនឹងសម្រិតសម្រាំងបន្តទៀតដើម្បីធ្វើយ៉ាងណាឲ្យអ្នកដឹកនាំកម្ពុជានៅក្នុងព្រះរាជាណាចក្ររបស់យើងមានភាពជាអ្នកដឹកនាំប្រកបដោយគុណភាពប្រសិទ្ធភាពនឹងគុណធម៌តទៅមុខទៀតសូមអរគុណចា៎អូខេសូមអរគុណច្រើនចំពោះលោកជំទាវប្រសាទដល់ថ្លៃថ្លាសូមជើញមកកណ្ដាលដើម្បីចាប់ដៃទាំងពីរមើលមួយខាងណាទៅចាក់ជើងលោកជំទាវឥឡូវនេះសូមបកគលឲ្យអ្នករៀបចំបុកពិន្ទុសូមប្រកាសលទ្ធផលហើយសូមឲ្យបេក្ខជនទាំងពីរមេត្តាដកដង្ហើមវិញយ៉ាងហោចណាស់កុំឲ្យមានបញ្ហានៅពេលដែលប្រកាសការប្រកួតវិជ័យនេះគឺសិតតែដើម្បីអូខេអបអរសាទរចំពោះការប្រកួតជ័យលាភីសម្រាប់ឆ្នាំ2018ចា៎បន្តពីបានធ្វើការប្រកួតយ៉ាងស្វិតស្វាញពីម៉ោង1រហូតដល់ម៉ោង8យើងបានរកឃើញចិត្តលិភីបរិសដែលនឹងត្រូវប្រកួតជាមួយចិត្តលិភីស្ត្រីកាលពីថ្ងៃម្សិលមិញអ្នកទាំងអស់គ្នានៅចាំអត់ចិត្តលិភីស្ត្រីកាលពីម្សិលមិញជាអ្នកណាចាដូច្នេះអ្នកឈ្នះថ្ងៃនេះនឹងត្រូវប្រកួតជាមួយលោកស្រីពៀមសុខានិងត្រូវប្រកួតជាមួយចិត្តជើងឯក3រូបទៀតនៅដែលជាប់កាលពីឆ្នាំមុនឈ្នះឬចាញ់មិនមែនជារឿងដាច់ខាតក្រោយពីប្រកួតយើងនៅតែជាមិត្តល្អនឹងគ្នាដើម្បីកុំឲ្យខាតពេលយូរនាងខ្ញុំនឹងធ្វើការប្រកាសពីចិត្តលភីបរោះសូមអបអរសាទរដល់បេក្ខជនសូមអបអរសាទរដល់លោកខឹមសុខេងចាដូច្នេះលោកខឹមសុខេងនឹងត្រូវប្រកួតជាមួយលោកស្រីពៀមសុខានៅថ្ងៃស្អែកដូច្នេះសូមជួយសហការីជួយលើកពៀនឡើង